្វាគមន៍សាស្ត្រាចារ្យមកកាន់វគ្គទី3នៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្របាទមកប្រធានបទរបស់យើងជាបន្តបងអ្នកគ្រូអឺមិញនិយាយតំបានតាទឹះឆុងហ្នឹងចាចាចាអញ្ចឹងទឹះខាងលិចមិញហ្នឹងចង់បញ្ជាក់បើសិនជាផ្ទះយើងបែរមុខទៅលិចចាចាឆុងអញ្ចឹងក្នុងមួយឆ្នាំហ្នឹងហាមជុះជុលហាមគោះក្រោមកផ្ទះឬហាមកាប់ដើមឈើនៅពីមុខផ្ទះហាមស្វានដំធ្វើបន្ទប់ទឹកធ្វើអីចឹងណាបន្ទប់ទឹកមិនមែនធ្វើមុខផ្ទះទេក្នុងផ្ទះក៏ដោយបានតែថាផ្ទះហ្នឹងបែរមុខឆុងហីអញ្ចឹងស្វានកន្លែងណាក៏ឆុងដែរបាទទោះបីជាស្វាននៅខាងលិចស្វាននៅខាងត្បូងក៏ឆុងដែរព្រោះផ្ទះហ្នឹងគឺបែរទៅលិចមកដែរណាអញ្ចឹងគ្រប់កន្លែងនៅក្នុងផ្ទះហ្នឹងគឺឆុងទាំងអស់ហាមប៉ះពាល់អញ្ចឹងផ្ទះដែលអាចធ្វើបានជួសជុលបានគឺផ្ទះដែលបែរមុខទៅកើតចាបែរមុខកើតឈៀងជើងទិសខាងជើងទិសខាងត្បូងអីហ្នឹងអូខេធ្វើចាស់មកឆ្លាញ់តែលិចឆ្នាំនេះធ្ងន់ណាស់ជាពិសេសលិចឈៀងត្បូងឈៀងត្បូងហ្នឹងបើសិនជាផ្ទះដែលបែរទៅលិចឈៀងត្បូងណែនាំឲ្យទិញកណ្ដឹងខ្យល់ចាបាទចាយកអា96អាធំធំចាជួមកផ្ទះហើយទ្វាទៅពេលទ្វាយើងបើកចូលណាទ្វាបើកចូលអាហ្នឹងយើងប្រើវិធីកែឆុងមួយទៀតដូចជាកាក់ចិនណាចាំមើលឲ្យខ្ញុំឡើងទៅសិង្ហបុរីខ្ញុំថតហើយចាំខ្ញុំបោះក្នុងផេកខ្ញុំបាទតែខ្ញុំអត់មានលក់នៅស្ថាប័នទេចាំប្រូតេខ្លួនឯងហ្នឹងព្រោះហ្នឹងងាយស្រួលទេយកមកជួនឹងកន្លែងទ្វាបើកបិទយើងចាហ្នឹងរំសាយភាពសួយបាទអញ្ចឹងនៅពេលណាដែលយើងដឹងថាឆុងស្អីគេដែលឆុងយើងតែយើងយកធាតដែលរំសាយធាតឆុងហ្នឹងឯងមកការពារបាទហើយម្យ៉ាងទៀតមិនមែនថាឲ្យតែប៉ះតាអូឬតែឆុងហីភ័យខ្លាចទៅរើផ្ទះឬអីនោះមិនទេកុំទៅស្វានមានអ្នកខ្លះអូចាប់ហើយផ្ទះខ្ញុំឆុងឆុងទៅវាទៅយើងកុំទៅរុះរើកុំទៅជុះជុលទៅវាចាប់បាត់បាទហ្នឹងឯងប៉ុន្តែអ្វីដែលជៀសបានហាមចូលនៅផ្ទះថ្មីនៅក្នុងឆ្នាំដែលឆុងចាបាននេះថាផ្ទះដែលបាយលិចឈៀងត្បូងហ្នឹងកំពុងតែឆុងហើយតែគាត់គឺជាផ្ទះថ្មីហើយធ្វើហើយហ៎តែគាត់ចង់ចូលនៅក្នុងឆ្នាំហ្នឹងបាទអត់ល្អទេប៉ុន្តែបើសិនជាចាំបាច់ត្រូវតែចូលបាទបាទបាទអាហ្នឹងចូលបានរងថ្ងៃល្អចូលប៉ុន្តែទៅច្បាស់ថានៅពេលដែលចូលនៅហើយហាមស្វានដំរុះរើជុះជុលបាទមិនទីតកោះក្រោជ្រៀបទឹកទៅធ្វើជុះជុលអីអាហ្នឹងស្រួយហើយនៅបានតែនៅដោយស្ងប់ស្ងាត់មិនចាំបាច់ជួសជុលរុះរើអីទាំងអស់ចា៎នេះជាមូលហេតុដែលខ្ញុំទៅមើលហងសុយខ្ញុំមិនឲ្យស្វាននេះអាចនិយាយបានថាដូចជាផ្ទះមួយដែលយើងចូលទៅមានដូចជាថង់ទឹកក្តៅនៅពីលើផ្ទះយើងអញ្ចឹងកាលណាដែលយើងមានភាពកម្រើកខ្លាំងយើងអាចចាក់ទៅទម្លុះអត់ទឹកក្តៅស្រោចខ្លួនយើងអញ្ចឹងប៉ះប៉ះខ្លាំងណាចា៎មួយសង្សាប៉ះម្ដងសុយ3ប៉ះម្ដងនេះសុយ3ដងចា៎មួយគុណ3មួយគុណនឹង3ហើយបើសិនជាប៉ះវាមកត្រួតអាហ្នឹងធ្ងន់ណាស់អស់រាប់លានណាបើសិនជាការងារហ្នឹងយើងកាន់រាប់លានវាអស់រាប់លានការងារហ្នឹងកាន់រាប់ម៉ឺនយើងអស់រាប់ម៉ឺនខ្ញុំធ្លាប់ប៉ះហោះប៉ុណ្ណឹងចាខ្ញុំធ្លាប់ប៉ះដូចគ្នាហើយការសប្តាហ៍មុនហ្នឹងកូនសាខ្ញុំមួយគាត់ចង់សាកគាត់សុំហ្មងខ្ញុំសរសើរគាត់កន្លែងហ្នឹងមួយគាត់សិក្សាពីទឹះឆុងទឹះហេងការកតុនលៀបបានផលយ៉ាងម៉េចប៉ះទឹះឆុងយ៉ាងម៉េចគាត់ឲ្យខ្ញុំសាកមើលបាទគេហើយអ្នកគ្រូខ្ញុំសុំទឹះសួយតែកុំសួយខ្លាំងខ្ញុំចង់ដឹងថានៅពេលដែលខ្ញុំសាកហ្នឹងតែខ្ញុំសួយមែនអត់សុំសរសើរគាត់មានចិត្តក្លាហានចា៎ហើយនៅពេលដែលនេះហើយយើងពិសោធន៍មួយទៀតលៀងសួយហ្នឹងដោយវិធីមួយទៀតលើកកំពុងតែរោស្រាវជ្រាវបាទ5អំបិលដូចគ្នាប៉ុន្តែគាត់ថាកំពុងស្រាវជ្រាវអត់គាត់ច្បាស់ថា 100% នឹងជោគជ័យទេចា៎អញ្ចឹងបើសិនជាកន្លែងហ្នឹងមួយសុខចិត្តបានន័យថា10ណាចំនួនរបស់យើងហ្នឹងគឺរោបានពិធីលៀងសួយមួយទៀតចា៎ដូចចំនួនអូខេចំនួនខាងខ្ញុំនឹងខ្ញុំស្រាវជ្រាវឃើញចៅអ៊ុងវិវត្តយ៉ាងម៉េចចឹងណាជួយអ្នកណាបានខ្លះឆ្នាំមុននៅក្នុងកម្ពីផ្សេងហើយបើដល់យើងគឺបន្ថែមទៀតចឹងណាចានេះដូចគ្នាកំពុងតែបិសោដូចគ្នាតែថ្ងៃមុនខ្ញុំឲ្យគាត់សាកហើយមានរឿងមែនសាកភ្លាមទៅព្រឹកហ្នឹងថ្ងៃឡើងមេជេមេបតោឲ្យទទួលថ្មបាក់ពីគេរត់ទៅលៀងសួយលៀងសួយហ្នឹងលៀងសួយតាមវិធីថ្មីដែលទៅសាកហ្នឹងណាលៀងសួយហើយលេងអីវិញប៉ុន្តែហ្នឹងប៉ះតូចចុះបើសិនជាប៉ះធំសួយធំវិញតើការលៀងសួយរបស់គាត់ហ្នឹងតើទទួលរួចអត់ចាចាចំណុចមួយហ្នឹងដែលខ្ញុំកំពុងតែសាកតែបើសាកធំនេះតលតការពីកុំចេញពីផ្ទះបើចេញពីផ្ទះអាចប៉ះធំហើយចាព្រោះទៅ
ចឹងបើថានៅពេលណាដែលខ្ញុំចោះទៅមើលផ្ទះឧទាហរណ៍ថាគ្នានោះឆ្នាំ2019នេះផ្ទះដែលបាយទៅទិសខាងលិចឈៀងត្បូងបើមានជួសជុលគឺខ្ញុំដាច់ខាត់ខ្ញុំអត់មើលឲ្យទេលុះត្រាបើសិនតែខ្ញុំទៅអត់ជួសជុលចាចឹងហ៎យល់ទេកន្លែងហ្នឹងយល់ចាពួកពេលខ្ញុំទៅមើលហងសុយអីគេបើផ្ទះហ្នឹងបាយត្បូងឈៀងលិចណាបើទៅដល់សត្វស្វានរត្រូតខ្ញុំឈប់អូខាន់សាក់ពេលហ្នឹងហ្មងអានឹងខ្ញុំប្រាប់មុនហើយចាចាព្រោះថានៅពេលណាដែលយើងប៉ះយើងបាក់លៀងចាហើយគឺមិនចម្លែកទេចាមិនចម្លែកទេតែពេលនៅពេលណាដែលគាត់ប៉ះហើយគាត់សូយតែគាត់ដឹងថាមកពីអីទេជួនកាលទៅបន្តមកពីហុងសុយកាប់ពិតអត់ទេគឺមកពីទឹកហ្នឹងចុះហេតុអីបើខ្ញុំហុងសុយពេញហ្នឹងខ្ញុំមានទាំងចៅអង្គផងអូហ្វីសខ្ញុំក៏ហុងសុយផ្ទះខ្ញុំក៏ហុងសុយខុនដូក៏ហុងសុយទាំងអស់ហេតុអីខ្ញុំនៅខ្លាចទឹកឆុងចាបាទពោះទឹកឆុងវាអត់ខ្វល់អ្នកណាហុងសុយមិនហុងសុយទេវាប្រៀបដូចទឹកខ្មៅវាជះមកអញ្ចឹងតើអត់មានអីបាំងគឺប៉ះហើយចាហ្នឹងអញ្ចឹងចាវាសម្ដួលឲ្យសួរទៀតទេចាលោកដារីអូមានអ្វីបន្ថែមទៀតទេចាផ្លេចមួយទៀតអឺហុងសុយ2000អឺសិក្ខាសាលាចាចា21ខែ12ចាសិក្ខាសាលាឆ្នាំនេះបន្តពីអេពីសូតអឺคลิปនេះណាចាបន្តពីសប្តាហ៍នេះសប្តាហ៍ក្រោយដូចជាចាក់ពាក់ព័ន្ធនឹងអឺសិក្ខាសាលាហុងសុយភពលោកណោះចាចាចាអូខេនឹងក៏ល្អដែរចាកុំភ្លេចតាមដានទស្សនាទាំងអស់គ្នាចាអឺយើងឃើញថាម៉ោងពេលវេលារបស់យើងខណៈនេះក៏អស់ទៅហើយចារយៈពេល30នាទីពេញនៃកម្មវិធីហុងសុយបែបវិទ្យាសាស្ត្រខណៈនេះក៏ឈានចូលមកដល់ទីបញ្ចប់យើងខ្ញុំក៏សូមថ្លែងអំណរគុណចាខ្លាំងខ្លាំងដល់អ្នកគ្រូចាដែលបានចូលរួមចូលខ្លួនបកស្រាយនៅក្នុងកម្មវិធីរបស់យើងចាជានិច្ចកម្មហើយខណៈនេះខ្ញុំក៏សូមថ្លែងអំណរគុណដល់ហាងរ៉ាយុត Fashion ដែលបានផ្តល់ជាសម្លៀកបំពាក់ដ៏ស្អាតជាងខ្ញុំនិងខ្លះស្អាតស្អាតពីហាង Natria Home Seal ផងដែរក៏សិនបានលោកអ្នកចង់បានមុតសក់ដ៏ស្រស់ស្អាតបន្ថាបុរសមិនថាស្ត្រីកុំភ្លេចណា Black and White Haircut ដែលមានទីតាំងនៅខាងលេខសាលាសន្ធោមុខជាប់នឹងសាលាអាស៊ីរ៉ុបចាចាអរគុណច្រើនប្រិមត្តទស្សនិកជនយើងសន្យាថានឹងវិលត្រឡប់មកជួបលោកអ្នកនៅសប្តាហ៍ក្រោយតាមពេលវេលានឹងមកដដែលខណៈនេះពួកយើងទាំងអស់គ្នាក៏សូមអរគុណនឹងសូមគោរពលា